បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel Learn English Faster ម្ដងទៀតបាទថ្ងៃនេះខ្ញុំមាននៅប្រយោគសន្ទនាមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងនារីម្នាក់គាត់បានជួបជាមួយនឹងភ្ញៀវទេសចរដែលតាមផ្លូវបាទអញ្ចឹងចង់ដឹងថាតើខ្លឹមសារនៃការសន្ទនានោះមានអត្ថន័យយ៉ាងដូចម្ដេចតោះយើងទៅមើលទាំងអស់គ្នាបាទអញ្ចឹងយើងមានតួអង្គពីរនៅទីនេះគឺនារីម្នាក់ហើយនិងបុរសម្នាក់បាទអញ្ចឹងចង់ដឹងថាតើពួកគាត់ឈ្មោះអីហើយគាត់ទៅជែកគ្នាពីគេខ្លះបាទ Hello what's your name Hello what's your name បាទអញ្ចឹងខាងនារីគាត់សួរទៅបុរសម្នាក់ដែលជាភ្ញៀវទេសចរI am Sai I am Sai បាទខ្ញុំឈ្មោះ Sai Sai ណាOkay. What about you? What about you? បាទចុះអ្នកវិញគឺឈ្មោះរបស់អ្នកវិញជាឈ្មោះអីដែរ I am Marie. I am Marie. Okay. ខ្ញុំគឺ Marie. Okay អញ្ចឹង Marie ក៏សួរទៀត Where are you from, Sai? Where are you from, Sai? I am from Korea.I am from Korea ខ្ញុំមកពីប្រទេសកូរ៉េបាទអញ្ចឹង Marie គាត់សួរទៀតហើយ Okay what is your nationality ម្ដងទៀត What is your nationality What is your nationality បាទខ្ញុំអានឲ្យយឺតឲ្យស្រួលបញ្ចេញសំឡេងណាបាទ nationality យើងប្រើថាសញ្ជាតិបាទអញ្ចឹងខ្ញុំសូមធ្វើការ highlight ឡើងនឹងតិចបាទសញ្ជាតិណាអូខ្មៅបាទអូខេអញ្ចឹងសាយគាត់និយាយថា I am Korean បាទអញ្ចឹងខ្ញុំគឺជាជនជាតិកូរ៉េបាទយើងត្រូវសួរសញ្ជាតិគាត់ដែរពេលខ្លះព្រោះជួនកាលអ្នកខ្លះគាត់បើខ្ញុំឧទាហរណ៍ថាជួនកាលគាត់មកពីអាមេរិកចុះបើគាត់មកពីអាមេរិកគាត់មិនប្រកាសថាសញ្ជាតិអាមេរិកទេជួនកាលគាត់រស់នៅហ្នឹងមិនតែគាត់ជនជាតិអីផ្សេងអញ្ចឹងណាអូខេអញ្ចឹងអានេះគឺយើងត្រូវសួរសញ្ជាតិដែរអូខេបាទ How long have you been in Cambodia How long have you been in Cambodia How long have you been in Cambodia បាទតើលោកមកឬក៏នៅកម្ពុជាហ្នឹងអស់រយៈពេលប៉ុន្មានហើយបាទអញ្ចឹងខ្ញុំសូម highlight កន្លែងហ្នឹងតិចនៅពេលដែលយើងចង់សួររយៈពេលប៉ុន្មានណាគឺយើងត្រូវសួរពី How long have you been ហ្នឹងបាទចង់សួរគេនៅអស់រយៈពេលប៉ុន្មានគឺយើងត្រូវប្រើសំណួរបែបហ្នឹងណាបាទអូខេHave you been I have been here for 2 months I have been here for 2 months ខ្ញុំមកនៅទីនេះបានរយៈពេល2ខែហើយបាទអញ្ចឹងចង់សួរពីរយៈពេលដែលគេមកនៅកន្លែងណាមួយអញ្ចឹងគឺយើងប្រើសំណួរខាងលើហ្នឹងណាអូខេ How have you been here បាទ How have you been hereបាទតើលោកសុខទុក្ខយ៉ាងណាដែរបាទយើងប្រើភាសាយើងប្រើ How have you been យើងអត់ប្រើ How are you here បាទដោយសារតែ have you been នេះគឺគេចង់សំដៅទៅលើរយៈពេលដែលគាត់តាំងពីគាត់មកនៅរយៈពេល2ខែហ្នឹងណាបាទគេចង់សួរសង្កត់ទៅលើមកគាត់ដូចយើងតពីប្រយោគមិនអញ្ចឹងថាមក2ខែអញ្ចឹង2ខែហ្នឹងយ៉ាងណាដែរសុខទុក្ខយ៉ាងណាដែរអញ្ចឹងណាបាទក្នុងន័យហ្នឹងក៏ចង់ក្តោបលើរយៈពេល2ខែហ្នឹងអូខេ I have been so good I have been so good បាទអញ្ចឹង2ខែហ្នឹងគឺគាត់សុខសប្បាយណាស់បាទគឺគាត់ល្អណាស់អូខេបាទ How is it here How is it here បាទអញ្ចឹងនៅទីនេះតែនៅទីនេះយ៉ាងម៉េចដែរគាត់យល់ឃើញយ៉ាងណាដែរអញ្ចឹងណាOkay. But Sai còn vậy là it is a nice country to visit.
but it is hot. It is a nice country to visit, but it is hot. បាទវាគឺជាប្រទេសដែលស្អាតស្រស់ស្អាតបាទគួរឲ្យចង់មកទស្សនាប៉ុន្តែគាត់ថាគាត់បាទប៉ុន្តែគាត់ថាក្តៅបាទអាកាសធាតុនៅទីនេះក្តៅណាអូខេបាទម៉ារីគាត់ថា yes I think so yes I think so បាទគាត់ក៏គិតអញ្ចឹងដែរព្រោះគាត់ជាជនជាតិខ្មែរអញ្ចឹងគាត់ដឹងដែរណាអូខេwhere have you been so far in Cambodia Where have you been so far in Cambodia បាទ so far បើយើងបកជាខ្មែរយើងប្រែថាមកដល់ពេលនេះណាបាទ so far បាទមកដល់ពេលនេះអញ្ចឹងសំណួរសួរថាតើលោកបានទៅណាខ្លះហើយមកដល់ពេលនេះបាទនៅក្នុងប្រទេសកម្ពុជាហ្នឹងណាបាទតើលោកបានទៅដល់ណាខ្លះហើយមកដល់ពេលនេះនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងបាទ Okay I have been to Siem Reap and Kampot I have been to Siem Reap and Kampot បាទអញ្ចឹងគាត់រយៈពេល2ខែហ្នឹងគឺគាត់បានទៅសៀមរាបហើយនិងកំពតបាទគាត់បានទៅអូខេ What did you do in Siem Reap បាទ What did you do in Siem Reap គាត់ចង់សួរថាតើស្រីបានធ្វើអីគេខ្លះដែរនៅសៀមរាបបាទ I visited Angkor Wat and Kulen Mountain I visited Angkor Wat បាទឬក៏ Angkor Wat ហ្នឹង and Kulen Mountain បាទគាត់បានទៅទស្សនាប្រាសាទអង្គរវត្តហើយនឹងភ្នំគូលែនបាទកន្លែងនេះយើងប្រើ past simple បាទ past simple ដោយសារតែសំណួរហ្នឹងសំដៅទៅលើរឿងដែលបានកើតឡើងហើយបាទដូចជាសំណួរគាត់សួរថាបានធ្វើអីគេខ្លះហើយនៅសៀមរាបបានធ្វើអីគេខ្លះអញ្ចឹងសំណួរហ្នឹងគឺសំដៅទៅលើសកម្មភាពដែលកើតឡើងរួចហើយបាទអញ្ចឹងគាត់ថាគាត់បានទៅទស្សនាបាទអញ្ចឹងមានន័យថាជា past simple អូខេអញ្ចឹងគាត់បានបន្ថែមទៀតដែរ You must have had a lot of fun You must have had a lot of fun បាទអានេះយើងឆ្លើយឲ្យត្រូវ grammar ណាបាទ have had ហ្នឹងគឺសំដៅទៅលើថាប្រកាសជាបាទប្រកាសជាអញ្ចឹងសំដៅទៅលើអតីតកាលគឺមានន័យថាអូទៅសៀមរាបផងកលែនផងមានន័យថាប្រកាសជាសប្បាយហើយបាទអញ្ចឹងប្រកាសជាមានគេសប្បាយរីករាយជាខ្លាំងហើយអញ្ចឹងយើងប្រើ past simple ព្រោះយើងសំដៅទៅលើសកម្មភាពដែលរបស់ស្អីណាអូខេអញ្ចឹង must have ហ្នឹងគឺប្រែថាប្រកាសជាyou must have had បាទអញ្ចឹងយើងបូក had មួយទៀតអាហ្នឹងជា form របស់វាបាទយើងចំណាំវាទៅ form របស់វាអូខេអញ្ចឹងយើងទៅទៀត Where are you going right now Where are you going right now បាទតើលោកកំពុងទៅណាឥឡូវហ្នឹង I am going to my hotel in this block I am going to my hotel in this block បាទគាត់ថាគាត់កំពុងទៅសណ្ឋាគាររបស់គាត់ដែលនៅក្នុង block ហ្នឹងបាទ block ហ្នឹងគឺដូចជាបាទដូចជាតំបន់មួយ block បាទអូខេ Oh have a nice day Oh have a nice day បាទអញ្ចឹងសូមសំណាងល្អបាទ Yes you too Yes you too បាទអញ្ចឹងសូមសំណាងល្អដូចគ្នាបាទអញ្ចឹងការសន្ទនារបស់យើងបានចូលមកដល់ទីបញ្ចប់ហើយសូមអរគុណបងប្អូនទាំងគ្នាចំពោះការយកចិត្តទុកដាក់និងតាមដានវីដេអូពីដើមរហូតដល់ចប់ហើយសូមអរគុណជាថ្មីម្ដងទៀតបាទកុំភ្លេចជួយ Subscribe Channel របស់យើងទាំងអស់គ្នាផងដែរចំពោះអ្នកដែលអត់ទាន់ធ្វើការ Subscribe បាទអញ្ចឹងសូមអរគុណសូមគោរពលា